សួស្តីទាំងអស់គ្នានេះវីដេអូសន្យាមួយចវាយច្រើនដងហើយថានាំចវាយទៅលេង Walk Street អញ្ចឹងណាហើយគោលដៅថាទៅលេងហ្នឹងគឺទៅយើងយក sticker យកទៅចែក fan របស់ចវាយអញ្ចឹងទៅហើយយើងសុំ fan របស់ចវាយឲ្យគាត់like page like អីជាដើមអញ្ចឹងណាប៉ុន្តែគម្រោងផែនការក្លាយជាផែនស្ករហូតហ្នឹងទាំងអស់គ្នាអើយគ្មានបានសម្រេចអីទេហើយសូម្បីតាទៅលើកហ្នឹងក៏គ្មានចេញជាលទ្ធផលអីដែរនិយាយទៅទៅដើរលេងសុទ្ធហ្មងហើយទៅមេឃភ្លៀងផងអីផងហើយមើលមុខចវាយអូយកន្លែងនេះលុយមែនទែនទាំងអស់គ្នាខ្ញុំជិះកាត់អូយលអែមហើយទៅថ្ងៃហ្នឹងចវាយគាត់រៀងឈឺភ្នែកទៀតមួយថ្ងៃហ្នឹងគាត់ឈឺភ្នែកគាត់ឡើងក្រហមភ្នែកដាក់លាងភ្នែកផងអីឲ្យផងហើយចវាយខ្ញុំថាទៅដើរលេងវិញគឺថាអឺខ្ញុំត្រូវពោពោរហូតដូចទាំងអស់គ្នាឃើញក្នុងវីដេអូហ្នឹងអញ្ចឹងនេះហើយចែកគ្នាមួយប្អូនខ្ញុំពោម្ដងខ្ញុំពោម្ដងហើយបើថាលេងបើបានដាក់លេងឲ្យដើរវិញនិយាយថាប្រុងបោលហើយគេបោលហ្នឹងគេឃើញអាកន្លែងណាអញ្ចឹងគិតថាផ្លោះបានលួតបានអញ្ចឹងអាកន្លែងណាដើមឈើអញ្ចឹងគឺគេចាប់ដើមចង់ចូលថាកន្លែងនេះអាអូនេះគេសុំកាន់សុំកាន់ហើយនៅថាឲ្យសុំ like page like page អីគ្មានបានណាគេ like អីមួយទៅដើរលេងសុតហើយនេះដើរទៅសួនម្ដងប្រឡែងចវាយឲ្យគាត់ដើរលេងសួនហើយដូចទាំងអស់គ្នាឃើញចឹងអើយមិនមែនស្រួលទេចវាយចវាយឆ្មាមិនមែនដូចចវាយឆ្កែទេចវាយឆ្កែគាត់ friendly គាត់អីចឹងទៅគាត់ចង់ដើរលេងដើរអីចឹងមកចវាយឆ្មាវិញគាត់ចង់រត់តពួនរហូតនឹងមើលតែក្នុងវីដេអូហ្នឹងដឹងហើយហើយមើលអើយមកពីអ្នកនោះអង្គុយញ៉ាំដូចគ្មានខ្វល់នឹងពិភពលោកពិភពលោកសួនមានចវាយដល់ខ្ជូតមកក្បាលនេះទៅលេងសួនអីអត់ហើយពីអ្នកហ្នឹងគេអង្គុយញ៉ាំធ្វើបង្អើយហើយចវាយដើរទៅគេរហូតឃើញនិយាយលេងទាំងអស់គ្នាបើពីអ្នកនៅក្នុងវីដេអូហ្នឹងគាត់ឃើញអីកុំប្រកែប្រកាន់អីហើយអានេះនេះចវាយថតទៀតថតអើយទាំងអស់គ្នាឲ្យថតមិនងាយបានទេហើយកន្លែងនេះភ្លៀងហើយអីហើយក៏ដើរមកទៅឃើញអ៊ំគាត់អង្គុយលក់ទាំងភ្លៀងទាំងអស់គ្នាអើយអាណិតដែរហើយគាត់លក់ហើយឃើញក្មេងៗបងប្អូនហ្នឹងអង្គុយចាំជួយទិញគាត់អញ្ចឹងណាពួកអីគាត់ក្មេងៗគាត់ឃើញទៅគាត់អាណិតអ៊ំអញ្ចឹងណាដែលអ៊ំគាត់ខំប្រឹងលក់ដូរទាំងភ្លៀងទាំងអីទាំងចាស់អីប៉ុន្តែគាត់នៅតែខំប្រឹងលក់អញ្ចឹងណាហើយអានេះភ្លៀងហើយអញ្ចឹងញ៉ាំអីហើយក៏នាំចវាយដើរ pub street បន្តិចអូច្រឡំ pub street street walk street walk អើយទៅ pub street នៅសៀមរាបណាឆ្កយហើយទៅក៏ពិតផាន់ដាពេលដើរអញ្ចឹងទៅគេមើលគ្រប់គ្នាគេឆ្ងល់គ្រប់គ្នាហើយកន្លែងនេះឲ្យវាមើលពេតប៉ោងប៉ុន្តែអើយគ្នាហ្នឹងគឺកត្រមត្រមដូចទាំងអស់គ្នាឃើញអញ្ចឹងបើបានខ្ញុំអោបវិញអើយគ្នាមានអារម្មណ៍ថាគ្នាមានសុវត្ថិភាពណាស់ហើយបើថាលើកបែរក្បាលពុះចេញក្រៅគឺភ័យស្លន់ព្រោះសត្វហ្នឹងវាអត់ចូលចិត្តនៅពេលដែលចេញក្រៅយើងលើកផ្ងាពុះវាចេញក្រៅទេគឺវាមានអារម្មណ៍មួយថាវាអត់ confident វាមានអារម្មណ៍មួយថាវាអត់មានសុវត្ថិភាពទេហើយបើសិនជាមានរឿងអីគឺវាកន្លោះខ្លួនជួយខ្លួនឯងអត់ទាន់ពេលវេលាទេអញ្ចឹងនៅពេលដែលយើងបែរពុះវាចេញក្រៅឬក៏បែរមុខវាចេញក្រៅគឺវានឹងព្យាយាមកន្លោះខ្លួនវាមកវិញហើយហើយដូចទាំងអស់គ្នាឃើញអញ្ចឹងគឺទម្លាប់ណាមួយវាពាក់ព័ន្ធទម្លាប់ផងទម្លាប់តាំងពីទូចតាំងពីនៅប៉ុនកដៃគឺខ្ញុំលើកពអញ្ចឹងឲ្យតែពេលខ្ញុំលើកពគេដឹងហ្មងហើយកន្លែងនេះមានគេស្គាល់វាហើយកន្លែងនេះអីហ្នឹងអូយគេអ្នកស្រឡាញ់សត្វគេឃើញអញ្ចឹងទៅគេចង់លេងគេសួរនាំប្រវត្តិសួរនាំអាយុសួរនាំអីហើយការពិតគេប៊ូលីថាមុខឡើងខ្មៅសោះហ្នឹងណានិយាយលេងទាំងអស់គ្នាគេទៅសើថាមុខវាខ្ជូតខ្ជូតស្អីមុខមិនដែលរីកផងហើយកន្លែងនេះភ្លៀងម្ដងទៀតទាំងអស់គ្នាហើយក៏ដើរមកផ្ទះវិញហើយនេះប្រាប់ប្អូននរ៉ាថាឲ្យថតវាចិត្តចិត្តឃើញភ្នែកអញ្ចឹងវាស្អាតអញ្ចឹងណាពីព្រោះអាមួយហ្នឹងវាភ្នែកវាស្អាតហើយភ្នែកវាដូរពណ៌តាមពលឺតាមអីចឹងទាំងអស់គ្នាហើយអានេះដើរមកវិញដើរមកវិញគឺមានការសម្ដែងកន្លែងនេះសប្បាយមើលទាំងអស់គ្នាអើយទាំងអស់គ្នាឃើញក្នុងវីដេអូហ្នឹងអញ្ចឹងនេះពួកគាត់សម្ដែងវាយគ្នាវាយពាក់អាហុកខ្មុំហ្នឹងទៅវាយគ្នាជួនកាលវាយត្រូវជួនកាលវាយខុសដូចទាំងអស់គ្នាឃើញនៅក្នុងវីដេអូហើយនៅក្នុង show ហ្នឹងមាន MC គេ announcement ដូចកីឡាបដាល់អញ្ចឹងណាហើយគេ announce កីឡាករកីឡាអីដូចទាំងអស់គ្នាឃើញក្នុងវីដេអូអញ្ចឹងវាយត្រូវវាយខុសដួលប្រផាស់ប្រភីងនៅក្នុងអាពេលភ្លៀងហ្នឹងផងអីផងនេះទាំងអស់គ្នាឃើញដួលគេដួលអញ្ចឹងទាំងអស់គ្នាហើយពេលហ្នឹងខ្ញុំក៏មើលបន្តិចសិនហើយថតវីដេអូហើយទៅបាននាំវាដើរមកទៀតព្រោះអីអាកន្លែងជ្រក់ហ្នឹងគឺជ្រក់ត្រូវដើរបកមកផ្ទះវិញអញ្ចឹងណាហើយនេះចវាយសទឹកភ្លៀងផងអីផងឲ្យបានឯងអោបអញ្ចឹងអូយគេមានក្តីសុខណាស់គេមានសុវត្ថិភាពនេះទាំងអស់គ្នាអាកន្លែងហ្នឹងខ្ញុំបែរក្បាលពោះទៅមុខអត់ព្រមទេគឺបកមកវិញភ្លាមមករំពេចហើយអាកន្លែងនេះកន្លែងសុវត្ថិភាពរបស់គេនេះគេឡើងទៅអង្គុយខ្លួនគេអីខ្លួនគេពួនគេពួនអញ្ចឹងណាគេវាស្លន់វាសត្វហ្នឹងវាត្រូវការកន្លែងណាដែលវាមានសុវត្ថិភាពវាអាចបាំងពីគេពីឯងដូចជួនកាលពេលខ្លះអាខ្លួនប៉ុណ្ណានៃធ្វើម៉េចក្បាលឲ្យទៅចូលក្នុងកតាបឲ្យទៅចូលក្នុងកន្លែងណាដែលមានសុវត្ថិភាពទៅអាកកូតហើយនឹងខ្លួនហ្នឹងគេឃើញមិនឃើញទៅអត់ខ្វល់ទេធ្វើម៉េចឲ្យតែក្បាលហើយនឹងភ្នែកនឹងបានបាំងដូចមនុស្សយើងដែរពេលខ្លះមនុស្សយើងរត់ពួនពួនប៉ុន្តែខ្លួននៅកណ្ដាលវាអញ្ចឹងទាំងអស់គ្នា។